តែយើងកលេចមួយជាមួយខាងផ្លូវ mid lane មានការអូមីនី Sprint អាយយកមកអាយ៉ាណាគេលួចបាញ់ឡតចំវិញលួចទៀតអោស៊ី1ស៊ី2ស៊ី3ស្មាក់ដល់បាយយកបានមួយ Cypher ខាងក្រោយយកបានមកគៀទៀតបងដែរការសមាជិករបស់ MQCK គឺដេចា បើពីរ៉ូត្រូវបានបាត់បងបាត់ ឡោហ្នឹង Yes បូចាក់ក្រឹត ចាប់បានចោល បានចោលទៅ ចោលទៅណាចោល សែទីចាប់ជាប់អត់ហើយបាំងសែទីកន្លែងនេះសែទីចាប់ចោលជាប់អត់ហើយសិនលឿនតាមតែចឹងភ្លាមភ្លាមមួយការវាយប្រាវយ៉ាងពាក់ទុះទីបយកតែដល់ការដេកចាបាត់ប្រាវអូបាត់នេះជាមកកាប់យកតែដល់ជាមួយចាប់ដល់ស្មាតដល់គេលេងស្រីតែយើងលេងមកជួនអូពីចុំមកចាក់យកតែដល់ទៅលើ Cypher សក់មួយភ្លេចក៏បុកឲ្យជើងមួយថោតងស្វ័យតែទីស្មាតដល់បានយកបានមួយ2រ៉ូអាច3រ៉ូទេ ស៊ីស៊ីស៊ី បីហើយរាប់ការយើងកលេងមើលជាមួយគីគីលោចូលខាំទៅលើសេះយកតែម្ដងទៅលើទីតតតប៉មកតែយើងកលេងមើលជាមួយឡត យកបានណា បាយបាយយកតែម្ដងជាមួយនឹងការស្ប្រាស់ខ្លួនការអូពីចូលចាក់យកគីគីពីខាងឡាយតខ្ញុំដៃចូលទៅណា ស៊ីរត់ថ យកតែម្ដងតែជាមួយនឹងឡតសឈាមក្រាស់ខ្មឹកបុចទៅអីយកតែម្ដងតែយើងកលេងមើលជាមួយការផ្លូវសំឡេងនឹងការយកជាមួយទី3ត្រែកាប់1កាប់2កាប់3តែយើងកលេងមើលការក្រោយបាយបាយយកតែបាយតែសឈាមបែកក្រាស់យើងកលេងមើលជាមួយរបបរត់តែណា ស៊ី ស៊ីពួស្មាតដល់បាត់ហើយតែមានការវាយតែយកតែម្ដងឬមួយកញ្ញាណាបាត់មួយបាត់ពីរឡាយតជាបាត់តែគេបាត់ផ្លាច់បាត់ផ្លាច់បែកពុតបែកបែកបែកគេជេជេបាទ ជ័យជំនះកៅអីបាទទៅលេង OSC Secure ច្បាស់នៅលើក្រុម Impunity KA វ៉ា